ខ្មែងស្រីវ័យ13ឆ្នាំដែលអះអាងថាមានផ្ទៃពោះជាមួយក្មេងប្រុសវ័យ10ឆ្នាំឥឡូវនេះបានសម្រាលកូនហើយប្រទេសរុស្ស៊ីខ្មែងស្រីសាសាឡាម្នាក់មានឈ្មោះថាដារីយ៉ាវ័យ13ឆ្នាំដែលអះអាងថាខ្លួនមានផ្ទៃពោះជាមួយក្មេងប្រុសវ័យ10ឆ្នាំមានឈ្មោះថាអ៊ីវ៉ែន បានសម្រាលកូនហើយកាលពីប៉ុន្មានថ្ងៃកន្លងទៅនេះក្មេងស្រីដារីយ៉ាសម្រាលបានកូនស្រីដ៏គួរឲ្យស្រឡាញ់និងមានសុខភាពល្អម្នាក់នៅឯមន្ទីរពេទ្យសម្ភពមួយកន្លែងក្នុងទីក្រុងក្រាស់ណូយ៉ារ៉ាស់ប្រទេសរុស្ស៊ីហើយកូនស្រីរបស់នាងមានទម្ងន់ប្រមាណ3.6គីឡូក្រាមនិងមានឈ្មោះថាអ៊ីមីលីក្រោយពីសម្រាលកូនរួចក្មេងស្រីដារីយ៉ា បានបង្ហោះសារខ្លីមួយនៅលើបណ្ដាញសង្គមInstagramរបស់នាងដោយរៀបរាប់ថានាងមិនដែលនឹកស្មានឡើយថាការសម្រាលកូនមានលក្ខណៈឈឺចុកចាប់បែបនេះសោះប៉ុន្តែដើម្បីសុភមង្គលបានធ្វើឲ្យនាងស៊ូទ្រាំជំនះរាល់ការឈឺចុកចាប់ផងដែរគួររំលឹកផងដែរថាកាលពីខែមករាដើមឆ្នាំ2020កន្លងទៅនេះក្មេងស្រីដារីយ៉ារួមទាំងក្មេងប្រុសអ៊ីវ៉ែន បានបង្ហាញខ្លួននៅក្នុងកម្មវិធីទូរទស្សន៍មួយរបស់ប្រទេសរុស្ស៊ីដើម្បីបកស្រាយជំវិញនឹងការមានផ្ទៃពោះទាំងវ័យក្មេងហើយក្មេងស្រីដារីយ៉ាបានអះអាងថារូបនាងផ្ទាល់មិនដែលរួមភេទជាមួយបុរសណាផ្សេងក្រៅពីក្មេងប្រុសអ៊ីវ៉ែនឡើយដូច្នេះនាងជឿជាក់ថាកូនដែលនៅក្នុងផ្ទៃរបស់នាងគឺជាកូនរបស់ក្មេងប្រុសអ៊ីវ៉ែនតែបើទោះបីជាយ៉ាងណាក៏ដោយវាជាបណ្ឌិតដល់ល្បីឈ្មោះម្នាក់ មិនជឿសម្ដីរបស់ក្មេងស្រីដារីយ៉ាឡើយហើយថែមទាំងបានពិនិត្យទៅលើខ្លួនប្រាណរបស់ក្មេងប្រុសអ៊ីវ៉ែនដោយរកឃើញថាមិនមានមេជីវិតឈ្មោលទេព្រោះក្មេងប្រុសអ៊ីវ៉ែនស្ថិតក្នុងវ័យក្មេងពេញរយៈពេលប៉ុន្មានខែក្រោយមកទៀតក្មេងស្រីដារីយ៉ាបានសម្រេចចិត្តទម្លាយរឿងរ៉ាវទាំងអស់ថាតាមពិតទៅ នាងមិនបានមានផ្ទៃពោះជាមួយក្មេងប្រុសអ៊ីវ៉ែនឡើយហើយកូននៅក្នុងផ្ទៃរបស់នាងគឺជាកូនរបស់បុរសម្នាក់មានវ័យ16ឆ្នាំដែលបានចាប់រំលោភនាងហើយដោយសារតែភាពខ្មាស់អៀនទើបនាងត្រូវបង្ខំចិត្តកុហកបែបនេះយ៉ាងណាមិញឥឡូវនេះក្មេងស្រីដារីយ៉ាបានចាក់ចេញពីមន្ទីរពេទ្យហើយនិងក្រុងលាឈប់ពីការសិក្សាមួយរយៈដើម្បីជួយមើលថែកូនស្រីជាមួយម្ដាយវ័យ33ឆ្នាំរបស់នាង ហើយក្មេងប្រុសអ៊ីវ៉ែនមិនបានរស់នៅជាមួយនាងជារៀងរាល់ថ្ងៃឡើយចំពោះមុខមាត់របស់កូនស្រីនាងនាងនឹងបង្ហាញឲ្យគ្រប់គ្នាឃើញនៅថ្ងៃក្រុម40ថ្ងៃបន្ទាប់ពីសម្រាលដែលគ្រប់ទៅតាមប្រពៃណីរបស់ប្រទេសរុស្ស៊ីផងដែរចារឿងនេះពិតជាភ្ញាក់ផ្អើលមែនទែនដែលមិនគួរឲ្យជឿ ដែលក្មេងប្រុសវ័យត្រឹមតែ10ឆ្នាំអាចធ្វើឲ្យក្មេងស្រីយុ១៣ឆ្នាំមានផ្ទៃពោះបានដែលធ្វើឲ្យគ្រប់គ្នាស្រឡាញ់កាំងហើយមនុស្សមួយចំនួនធំក៏មិនជឿផងដែរជាការពិតណាស់ការមិនជឿរបស់ពួកគាត់ពិតជាត្រឹមត្រូវដោយវិជ្ជបណ្ឌិតដល់ល្បីឈ្មោះម្នាក់បានពិនិត្យទៅលើខ្លួនប្រាណរបស់ក្មេងប្រុសដែលមានអាយុ10ឆ្នាំត្រូវបានដារីយ៉ាចោទថាគឺជាឪពុករបស់កូនខ្លួនគឺដោយពិនិត្យមើល ក្មេងប្រុសរូបនោះមិនមែនមេជីវិតឈ្មោលទេដោយសារតែក្មេងប្រុសអ៊ីវ៉ែនគឺគាត់នៅក្មេងពេញមិនទាន់មានមេជីវិតឈ្មោលនោះទេដូច្នេះមិនអាញធ្វើឲ្យក្មេងស្រីវ័យ13ឆ្នាំនោះមានកូនបានឡើយលើលោកនេះគ្មានអ្វីជាអាចកំបាំងដារីយ៉ាក៏បានសម្រេចចិត្តទម្លាយរឿងរ៉ាវទាំងអស់ដោយតាមពិតទៅនាងមានផ្ទៃពោះជាមួយនឹងបុរសដែលមានវ័យ16ឆ្នាំឯណោះ ដែលបានចាប់រំលោភនាងដោយសារតែភាពខ្មាស់អៀនទើបនាងត្រូវបង្ខំចិត្តកុហកបែបនេះចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចុចបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា